ខ្ញុំមានជំងឺទឹកនោមផ្អែមហើយបញ្ហានោះវាតាក់ទងនឹងបញ្ហាឈឺសាច់ដុំស្លាក់ជង្គង់ហើយនឹងបាក់ក្តៅបាក់ដៃបាក់ជើងហើយពេលនោះខ្ញុំឈឺអាក្នុងឆ្អឹងនឹងឲ្យកូនខ្ញុំច្របាច់យកកៅអៀយកថ្នាំរឹតចុះរឹតឡើងដាក់កើតហេះទិញថ្នាំពេទ្យហូបចុះហូបឡើងហត់ទៅបាត់ហេះដល់ថ្ងៃមួយខ្ញុំមើលតាមប្រព័ន្ធ Facebook ឃើញអ៊ំមួយគាត់នៅខេត្តដតីគាត់គួយលើហងតេគាត់ហូបគាត់មានជំងឺឈឺសាច់ដុំហ្នឹងថាចំតាហ្នឹងមើលតាហ្នឹងហូបតែដុំគាត់ថាហូបតែដុំហ្នឹងគឺធ្វើដៃជើងគាត់ថាគាត់ក្រោយពីគាត់ហូបអស់មួយប្រហែលថ្ងៃហើយមកទឹក4 5ថ្ងៃហ្នឹងណាគាត់ហូបបាត់ឈឺវាចូលជំងឺរបស់ខ្ញុំហើយខ្ញុំដល់ចាប់ដល់មានអញ្ចឹងគឺខ្ញុំមានអារម្មណ៍មួយគឺថាខ្ញុំនឹងទិញអាហ្នឹងទិញហ្នឹងមកហូបទិញមកហូបក្នុងប្រអប់មាន3ប្រទះតែក្នុងនោះគូពេទ្យនេះដែលប្រចាំក្រុមហ៊ុនប្រាប់ឲ្យខ្ញុំហូប2គ្រាប់ក្នុងថ្ងៃតែខ្ញុំឈឺខ្លាំងពេកអូនខ្ញុំឈឺខ្លាំងត្រប់មិនបានយកពេលយកដេកនឹងដេកធម្មតាខ្ញុំហូបមួយថ្ងៃ3ដងត្រង់ម្ដងថ្ងៃត្រង់ម្ដងងាយម្ដងគ្រាន់តែហូបក្នុងរយៈពេល3ថ្ងៃអាសាច់ដុំខ្ញុំនេះដែលឆ្អឹងនៅក្នុងហ្នឹងហើយដៃខ្ញុំវាលែងអីលែងអីដូចជាខ្ញុំមានអារម្មណ៍មួយថាអញត្រូវខ្ញុំហូបអស់យើងនិយាយខ្ញុំហូបអស់មកប្រអប់ខ្ញុំបថយក្នុង2គ្រាប់តាមគូពេទ្យដល់ឥឡូវខ្ញុំធម្មតាសេះដុំខ្ញុំហាត់ប្រានអីធម្មតាអស់ហើយក្រពះពោះវៀននេះខ្ញុំស្រួលអស់ហើយលែងឈឺអីដៃជើងវាលែងឈឺលែងអីមិនហូបសាច់អីធម្មតាពួកខ្ញុំចូលចិត្តសាច់ហ្នឹងនិយាយដល់ចូលចិត្តសាច់ហ្នឹងនិយាយដល់សាច់ជាជ្រូកសាច់អីចូលចិត្តហ្នឹងនិយាយដល់អញ្ចឹងសម្រាប់សាឡាក់លពូដៃជើងស្រាប់ជើងមានជង្គង់មានអីដែរលពូណាឥឡូវជង្គង់ខ្ញុំបោះដៃធម្មតាមុនរឹងដៃរឹងជើងខ្ញុំជិះម៉ូតូធំអត់កើតផងអូជិះម៉ូតូធំឥឡូវធម្មតាជិះម៉ូតូធំខ្ញុំជិះអា PCX ហ្នឹងធំដៃយើងឈឺអូនបាទពឹកដៃឲ្យយើងបើកឆាកើតឈឺក្នុងកញ្ញាំដៃហ្នឹងបាទនិយាយពិសេសយើងស្ពឹកដៃហ្មងឥឡូវធម្មតាវិញវាអញ្ចឹងឥឡូវនេះម៉ូតូក៏បើកបានឡានក៏បើកបានទៀតឥឡូវឡានបើកបានធម្មតាអីធម្មតាទៅយើងសុខធម្មតាឯងបាទដបទឹកសុទ្ធមូលហូបលែងកើតឥឡូវហូបកើតអីធម្មតាមូលអីធម្មតាបានអស់មុនប្រើដៃពិបាកបាទដបទឹកសុទ្ធឲ្យកូនទៅឲ្យកូនចៅនឹងឯងជួយមូលអីផងដបទឹកសុទ្ធដែលហូបមូលលែងកើតកម្លាំងដៃវាលែងមានកម្លាំងដៃខុសវិញដៃយើងនេះខ្ញុំប្រើអាសាច់ដុំអាចកចាប់ក៏ចាប់ដើម្បីជួយសាច់ដុំមុំថានឹងនៅឈឺខ្លាំងឡើងតោះឡហូបណាំទៅលេងអីទាំងអស់មកឡើយលេងអីធម្មតាអញ្ចឹងមួយទៀតលពូដូចជាមានជំងឺប្រចាំកាយក្រៅពីសាឡាក់ដែរលពូណាមានក្រពះបើដល់ក្រពះពះពវៀនខ្ញុំហ្នឹងចង់និយាយហ្នឹងឡើយដូចលេងអីព្រោះអាក្រពះវៀនវាចុកចង់ដង្ហើមបាទតែឡើយវាលេងដូចធម្មតាហូបទៅបាត់ទាំងអស់លេងធ្វើទុកអីទាំងអស់ឡើយបាទចុះជាតិស្ករលពូពីមុនធ្លាប់មានទេបាទតែនោមផ្អែមអូខ្ញុំនិយាយទៅនោមផ្អែមហ្នឹងគឺចំតួហ្នឹងខ្ញុំនិយាយហ្នឹងខ្ញុំតាំង2018ទៅនោមផ្អែម2018 A1C ខ្ញុំមានជំងឺទៅនោមផ្អែម2018ខ្ញុំវាកមាត់អូខ្ញុំវាកមាត់វាកភ្នែកខ្ញុំទៅដល់ថៃមើលខ្មែរយើងអត់ជាខ្ញុំទៅថៃមកវិញទៅថៃ3ដងមកវិញខ្ញុំនៅវាកមាត់ណាឥឡូវខ្ញុំសុខភាពខ្ញុំ A1C ខ្ញុំមក5.6 ធម្មតាវាចូលនិយាយថាដកម៉ាល់លេខអីខ្ញុំលេខអាទៅនោះផ្អែមខ្ញុំលេខខ្លាចហើយ